នៅឆ្នេរដូង និយាយទៅអ្នកនរគ្នាធ្លាប់ទៅលេងកពតគាត់ជាហួរទៅខាងកែបទៅអត់នៅខាងកពតក៏មានឆ្នេរស្រស់ស្អាតដែរគឺឆ្នេរដូងហ្នឹងនិយាយទៅនៅឆ្នេរដូងនោះខ្ញុំ recommend អ្នកនរគ្នាអាចទៅបោះតង់គេងនឹងបានហើយសម្រាប់ការចតឡានគឺ10000ចតម៉ូតូ3000អញ្ចឹងណាយើងអាចចតខាងក្រៅយើងដើរចូលប្រហែលជា100ទៅ200ម៉ែត្រអញ្ចឹងដល់ហើយសម្រាប់ផ្លូវចូលអត់ពិបាកក្នុងការរកទៅណាអ្នកអាច search តាម Google Map បានគាត់តែផ្លូវចូលវាយ៉ាងពិបាកទេយើងអាចជិះបានតាមគឺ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 វាអត់បានលឿនអញ្ចឹងណាជីទៅនៅឆ្នេរដូងក៏មានលក់ជារបស់ញ៉ាំដែរអ្នកអាចកំងកន្លែងតូបគេបានអញ្ចឹងដល់ពេលអ្នកកំងនោះគេនឹងដឹកតាមម៉ូតូយកមកឲ្យហើយ តែបើអ្នកនេះទៅលេងខាងឆ្នេរដូងខ្ញុំមានកំណត់គ្នាទិញខ្ជុងទិញអីហើយមកទិញសាច់ឬក៏ទិញបកងបគាយកទៅអង្គុយអាំងលេងទៅព្រោះវាអត់បែបឈៀលឈៀលអញ្ចឹងណាព្រោះបរិយាកាសនឹងវាស្រស់ស្អាតហើយខ្យល់ជាក់ស្រួលបើយើងអាំងសាច់ឈៀលឈៀលញ៉ាំដាក់លាប់យេបន្តិចមកគឺវាកាន់តែអែមអញ្ចឹងណាហើយពេលយប់ឡើងក៏យើងអាចចាក់មឹកចាក់បគាបានដែរណោះ សមិទ្ធផលចាក់បគានៅឆ្នេរដូងបានប៉ុណ្ណឹង